ៃមួយដែលជាជំនួយនៃរឿងជីវិតខ្លួនអូនស្នេហ៍អូនជាទឹកអមមរតកជួយប្រងជីវិតឲ្យមានដងថាមិឆារូបបានអាស្រ័យគុំត្រកជាតិមានអាស្រ័យសន្តារូបងរួមបានអាស្រ័យថ្លៃឡើយជួយជាដង្ហើមសាមរឿងសងខាBye.